Bonjour chers amis, bonjour chers étudiants, bonjour à toutes et à tous. J'espère que vous allez très bien et j'espère aussi que vous avez bien compris notre leçon précédente. Et voilà, donc aujourd'hui j'ai une autre vidéo portant sur la différence entre les mots an et année. Et dans cette vidéo, je vais vous expliquer comment l'utiliser et quelles sont les structures de phrases. Bạn sẽ đến đây nhé. Sớm soát có một căn video hơi sẽ không thể nào nó sọc bài vô mê riêng cả lòng tới nữa. Ok, cho thấy nước nhóm miên là bịa pi tiệt hỏi đàm bày chay rùm lại tới đòn này tao nhé. Thì mức nhóm miên bịa thạ óng để dương prai thật năm hơi nâng bịa thì pi nó cứ an nề dương ai prai dầm rùm á thật năm được khăn địa. Chứ dương khơi thật năm được khăn địa hạt ơi cả miên pi xên khăn địa hơi thật tao dương prai vì dạng đời mà địch. Chứ xông ra tao nhé bần to tam đàn cho một nhóm là hồ đó trong một chọc này video này nhé. Voilà, donc on va commencer. Ok, dans première part, on exprime en général un repère chronologique. Il sert à donner l'âge de quelqu'un, une date précise, un point de repère dans le temps avec un nombre cardinal. On utilise on. មានន័យថាកាលណាយើងប្រើអង្គគឺយើងប្រើដើម្បីបង្ហាញអំពី chronologique ទន្ទឹមនេះស្គាល់ឲ្យពាក្យថា chronologique គឺមានថាការរៀបណាលំដាប់លំដោយនៃឆ្នាំបាទអញ្ចឹង chronologique គឺវាហាក់បីដូចជាការរៀបរាប់អំពីការប្រវត្តិអូខេតាមឆ្នាំនីមួយៗអញ្ចឹងមកបើសិនជាយើងរៀនប្រវត្តិសាស្ត្រគេប្រាប់ឲ្យថាឆ្នាំនេះធ្វើអីឆ្នាំនេះធ្វើអីហៅតគ្នារហូតចឹងមកណាអូខេហើយមួយទៀតគឺ il sert à donner l'âge de quelqu'un une date précise មានថាយើងប្រើនាមអង្គហ្នឹងគឺប្រើដើម្បីបង្ហាញពីអាយុប្រាប់អាយុនរណាម្នាក់ឧទាហរណ៍ថា vous avez quel âge vous avez 15 ans អូខេមួយទៀតគឺ date précise មានថាការបរិច្ឆេទជាក់លាក់ណាមួយ un point de repère dans le temps avec un nombre cardinal ជាមានថានៅពេលដែលយើងប្រើវាបែបនេះអង្គបែបនេះគឺយើងប្រើជាមួយនឹងលេខ cardinal ណាតោះនេះ cardinal មានថាលេខ1 2 3អញ្ចឹងមិនមែនទី1ទី2ទី3ទេណាតោះនេះអូខេចឹងសូមអ្នកតោះនេះពិនិត្យមើលឧទាហរណ៍នៅពេលនេះគឺយើងប្រើអង្គឧទាហរណ៍ទៅមួយ j'ai 30 ans ខ្ញុំមានអាយុ30ឆ្នាំណា j'ai 30 ans អញ្ចឹងនៅពេលនេះយើងប្រើអង្គនេះតោះនេះយើងប្រើអង្គសួរថាហេតុអីបានយើងមាន s កន្លែងនេះដោយសារតែ 30 pluriel avec s អូខេតោះនេះចំណាំណាទី2គឺ Louis 14 Louis 14 est né en l'an 1638 គឺថាស្ដេចលវីទី14ហ្នឹងសុំទៅទី16ហ្នឹងណាតោះនេះ16ណាលវី16 est né en l'an 1638 លវី16ហ្នឹងបានកើតនៅឆ្នាំ1638ចឹងនៅពេលនេះគេប្រើ l'an ណាតោះនេះតាមពិតអានេះអង្គនេះគឺជានាមភេទប្រុសទេណាnom masculin singulier អញ្ចឹង l'apostrophe នេះគឺលើប៉ុន្តែលើគឺវាផ្ដើមដល់វាបញ្ចប់ដោយស្រៈប៉ះស្រៈគឺលុបស្រៈមួយដាក់ apostrophe យើងទៅសេបែបនេះណាទី2គឺ Paul a déménagé il y a 2 ans អញ្ចឹងមានថា Paul នឹងបានផ្លាស់ប្ដូរទីលំនៅអស់រយៈពេល2ឆ្នាំទៅហើយចឹងយើងឃើញ 2 ans avec s បន្តមួយទៀតខ្ញុំចង់ឲ្យអ្នកទាំងនេះពិនិត្យមើលកន្លែងនេះ set អង្គតើយើងទៅសេបែបនេះត្រូវទេអូខេហើយចាំយើងផ្ទៀងផ្ទាត់គ្នាជាមួយនឹងខាងនេះឥឡូវយើងចូលទៅដល់ année តោះនេះ année អញ្ចឹង année គឺ renvoyer à la notion
de durée l'année est considérée dans son déroulement du 1er janvier au 31 décembre អញ្ចឹងគេថា année គឺយើងប្រើដើម្បីបង្ហាញអំពីកំឡុងពេលណាកំឡុងពេលនៅពេលនេះគឺកាលណាយើងនិយាយពី année គឺពេញមួយឆ្នាំតែម្ដងបងប្អូននេះ année គឺពេញមួយឆ្នាំតែម្ដងឧទាហរណ៍ថាចាប់ពីថ្ងៃទី1មករារហូតដល់ថ្ងៃទី31ខែធ្នូអញ្ចឹងយើងឃើញកំឡុងពេលហ្នឹងគឺមួយឆ្នាំពេញតែម្ដងកាលណាយើងនិយាយពី année គឺអញ្ចឹងមួយឆ្នាំពេញម្ដងទីទៀតខ្ញុំនឹងបង្ហាញអំពីឧទាហរណ៍ខាងនេះសូមមើល Je vous souhaite une bonne année Je vous souhaite une bonne année មានន័យថាខ្ញុំណាជូនពរអ្នកអូខេឲ្យមានសេចក្តីសុខសុភមង្គលណាពេញមួយឆ្នាំអញ្ចឹង une bonne année ហ្នឹងគឺមានថាចាប់ពីថ្ងៃទី1អូខេមករាដល់ថ្ងៃទី31 décembre រយៈពេលហ្នឹងគឺមួយឆ្នាំនៅតនេះ12ខែតែម្ដងអញ្ចឹងពាក្យនេះគឺគេប្រើញឹកញាប់ជាពិសេសនៅពេលដែលឆ្លងឆ្នាំតនេះដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីឆ្លងឆ្នាំសកលគឺគេប្រើពាក្យហ្នឹងហើយ Je vous souhaite une bonne année ok une grand par exemple grand bonheur ok một tiết que tu travailles encore à l'argent de voyage cette année គេសួរថាតើឯងនៅបន្តធ្វើការនៅភ្នាក់ងារទេសចរនឹងទៀតទេឆ្នាំនេះអញ្ចឹងយើងប្រើ cette année ឆ្នាំនេះគឺចង់បញ្ជាក់ថាពេញមួយឆ្នាំនឹងតែម្ដងឧទាហរណ៍ថាទីនេះជាមិត្តភ័ក្តិរបស់ខ្ញុំសួរថាអញ្ចឹងឯងនៅបន្តធ្វើការនៅភ្នាក់ងារទេសចរនឹងមួយឆ្នាំទៀតមែនទេជំរាបថាឥឡូវនេះគាត់ចិត្តចាប់កងត្រាហើយយើងសំណេះសំណាលមួយគាត់ទៅសួរគាត់ទៅគាត់ថានៅបន្តធ្វើការនឹងទៀតអូខេអញ្ចឹងពេញមួយឆ្នាំទៀតបន្តមកទៀតតោះនេះយើងមានពាក្យថា cette année ខ្ញុំចង់ឲ្យតោះនេះពិនិត្យមើលឃ្លាពីរនេះ septembre ហើយនិង cette année តើពាក្យថាអង្គនេះយើងប្រើអញ្ចឹងបានទេយើងប្រើជាមួយនឹងគុណនាមចង្អុលបានទេអញ្ចឹង cette année គឺជា adjectif demonstrative ណាតោះនេះជាគុណនាមចង្អុលនៅពេលនេះគឺយើងមិនអាចប្រើជាមួយនឹងគុណនាមចង្អុលបានទេអូខេអត់អាចប្រើបានទេប៉ុន្តែខាងនេះវិញ cette année គឺយើងអាចប្រើបានណាតោះនេះអញ្ចឹង année គឺយើងអាចប្រើជាមួយនឹងគុណនាមចង្អុលបានអូខេយើងអាចប្រើបានណាខ្ញុំមាន clear ឧទាហរណ៍4នេះដើម្បីបង្ហាញអ្នកនរគ្នាថាការប្រើប្រាស់រវាងអង្គហើយនិង année តាមពិតទៅអង្គនិង année គឺយើងមិនអាចកាត់ផ្ដាច់គ្នាបានទេមានន័យថាពាក្យពីរហ្នឹងគឺយើងអាចប្រើបានដូចគ្នាជាពិសេសនៅពេលដែលយើងប្រើវានៅពីមុខគុណនាមអ្នកនរគ្នាសូមមើលឧទាហរណ៍ជាមួយខ្ញុំ Je pars au Japon l'an prochain Je pars au Japon l'an prochain ដែលមានន័យថាខ្ញុំចេញទៅប្រទេសជប៉ុនឆ្នាំក្រោយអូខេ prochain ហ្នឹងគឺឆ្នាំក្រោយចឹងនៅពេលនេះយើងប្រើ l'an prochain l'an គឺជានាមហើយគេ prochain នេះគឺជាគុណនាមដែលបញ្ជាក់ថា next ឆ្នាំក្រោយ Je pars au Japon l'année prochaine អញ្ចឹងយើងឃើញនៅពេលនេះយើងប្រើអង្គក៏បានយើងប្រើ année ក៏បានដែរឲ្យតែវានៅពីមុខគុណនាមប៉ុន្តែកត្តាដែលនាំឲ្យអ្នកទាំងនេះប្រុងប្រយ័ត្ននោះគឺការប្រើប្រាស់គុណនាមដោយសារតែអង្គគឺជានាមភេទប្រុស année គឺជានាមភេទស្រីដូច្នេះគុណនាមដែលនៅពីក្រោយវាហ្នឹងដែលបញ្ជាក់នៅវាហ្នឹងគឺប្រែប្រួលទៅតាមនាមនៅក្នុងឃ្លាទី1នេះអ្នកទាំងនេះសង្កេតឃើញថា l'an prochain ហ្នឹងគឺយើងសរសេរដោយ AIN នៅចុងក្រោយនៅពេល l'année prochaine យើងមានបន្ថែម មួយទៀត ហ្នឹងគឺយើងបន្ថែមដើម្បីឲ្យគុណនាម prochain ហ្នឹងទៅជាគុណនាមភេទស្រីដែលយើងអានថា prochaine ពីព្រោះវាបញ្ជាក់ន័យឲ្យនាមភេទស្រី année អូខេអញ្ចឹងឃ្លាពីរហ្នឹងគឺត្រូវទាំងពីរអ្នកទាំងអស់គ្នាត្រូវទាំងពីរ
ok bắt đầu tiệt Udom a passé son bac l'an dernier Udom a passé son bac l'année dernière ตอนเนี้ย bac นั่นคือ baccalauréat นะมีท่าสัญญาบัตรทุติยภูมินั่งให้ที่12นั่งให้ให้เคลียร์ยังปีนี้คือโดยขังเลยจังดักเนี้ยนี่มีท่าชนำมนนะชนำเตอดักเนี้ยแล้วนั่นก็ชนำเตอได้ปัญไตเพชรใส่ยังประทามอักษรกราฟพี่ปรูวิปเจในอันนี้เพชรใส่จังเคลียร์ตั้งปีนี้อุดมบ้านประลองนะนะตุติยภูมิบกวดนั้นลองดักเนี้ยชนำมนนะชนำเตอหนึ่งแต่ไปเคลียร์ที่ปีดึกเนี่ยอุดมนั้นบ้านประลองสัญญาบัตรตุติยภูมินั้นกาปิชนำมนนั้นชนำเตอนั้นจังยังปลาองให้นักอ่านเนี่ยนั่นคือบ้านโดยเคลียร์นะในปีได้มีคนอันเดียวในปีกลายเบียจังเคลียร์ต่างบัวนี่คือสัตว์ตรังโดยเฉพาะ on peut dire que l'utilisation de mots en et année est interchangeable มีในทางก็ในยังปลาอ่องหรือกับปลาอันนี้คือมีในทางวิมันอาจมีในหน้าข้อในหน้าตราอย่างปลามือหน้ากับบ้านนี่ในขนมในปีนี้นะประเทศส้มในตอนนี้ปรองประหยัดมวยจำนวนโดยเฉพาะที่เขาดักยังบานเลือกเนี่ยเยอะมันอาจยืดท้าเจ้าท้องอันในเจ้าบ้านเนี่ยในตอนนี้คือยังอัตใส่จังไงโอเคยังอัตใส่อ่างเนี่ยในตอนนี้ให้มือเทียดขณะอันนี้นั่งยังแต่ในยีchỉ bài giấy bị hai ca đại cái lòng phát tớ ưu tiên tha l'année 1975 l'année 70 phía trên dương giấy chẳng nè dương anh giấy bao được không nhỉ ok donc oui voilà notre vidéo aujourd'hui est terminée j'espère que vous pouvez comprendre et on se voit à la prochaine trong video thằng này cứ dương chọc ta hỏi đó. Chúc chúc video merci beaucoup. Au revoir.